But this is a scamភាពការប្រឡង final របស់សាលារៀនបញ្ញាសិទ្ធិសាខាព្រះរាជាស្កាមភាពនៃការប្រឡងនេះដែរគឺសម្រាប់ថ្នាក់ខ្ញុំគឺខ្ញុំតែង secret មែនទែនបានន័យថាខ្ញុំចែកឲ្យសិស្សចែកលេខឲ្យសិស្សពីលេខ1ដល់លេខ13ឬក៏លេខ14បាទហើយសិស្សដែលចាប់បានលេខដូចគ្នាគឺគាត់ត្រូវអង្គុយជួបគ្នាគាត់អត់អង្គុយជាមួយនឹងសិស្សដែលគាត់រៀនរាល់ថ្ងៃទេបាទអញ្ចឹងធ្វើបែបហ្នឹងគឺមានន័យថាយើង try អារម្មណ៍របស់សិស្សហើយគាត់អត់អាចcheat មួយនេះក៏អត់អាចមើលគ្នាបានទេបាទហើយនេះគឺជាសកម្មភាពដែលពួកគាត់ត្រៀមក្នុងការទទួលសម្លឹកកិច្ចការពីលោកគ្រូបាទអញ្ចឹងការចែកសម្លឹកកិច្ចការនេះគឺត្រូវកាប់បាទអត់ឲ្យគាត់មើលទេប៉ុន្តែមានសិស្សខ្លះគាត់បើកមើលទៅហើយបាទគាត់បើកមើលហើយបាទអញ្ចឹងក៏ជាមិនជាបញ្ហាដែរព្រោះកុំឲ្យខាត់ពេលគឺត្រូវឲ្យគាត់បំពេញឈ្មោះឬក៏ថ្ងៃខែឆ្នាំកំណើតបាទថ្ងៃប្រឡងនិងអត្តលេខាជាដែលបាទគេទូជាមួយនឹងក្បាលខាងលើគឺមានដំណើរគាត់ត្រូវបំពេញបាទមានលេខតុកលេខបន្ទប់ជាដើមបាទពីការប្រឡងស្តង់ដារដែរទីបាក់រូបដែរបាទការប្រឡង final បើជាគាត់ស្តង់ដារដែរបាទសូម្បីតែស្តកិច្ចការក៏ស្តង់ដារការប្រឡងក៏ស្តង់ដារដែរហើយការប្រឡងគាត់នេះគឺអត់ឲ្យគាត់មើលគ្នាទេបាទគឺងាកឆ្វេងស្ដាំអត់បានដែរបាទអញ្ចឹងចេះគេជាប់បាទចេះគេជាប់ហើយសម្ភារៈទូរស័ព្ទផ្សេងគឺអត់ដាក់ស្ដីជាប់ខ្លួនទេបាទគឺត្រូវប្រមូលតាផលអីហ្នឹងគឺដាក់ទៅក្រោមទាំងអស់ដាក់នៅលើធ្នើដែលយើងមកទៀតចំជើងគាត់បាទហើយយើងក៏មានការបញ្ចូលណែនាំពួកគាត់ដែរបាទការបញ្ចូលណែនាំនេះគឺថាពេលយើងមាន instruction ហើយប៉ុន្តែយើងគាត់បញ្ចូលបន្ថែមគាត់កន្លែងណាដែលគាត់អត់ទាន់យល់ច្បាស់ឬក៏មិនទាន់ច្បាស់កន្លែងណាគឺមកធ្វើជួយគាត់មានកន្លែងហ្នឹងបានបាទហើយស៊ីមួយគាត់អត់ស្គាល់យកនៃចំណុចណាបាទអញ្ចឹងអត់ជាមកយកបន្ថែមហើយនេះគឺជាសកម្មភាពដែលពួកគាត់បានធ្វើការប្រឡងបាទចាប់បានប្រឡងហើយបាទចាប់បានធ្វើហើយបាទគឺបើនេះថាសិស្សស្បតែអង្គុយតបទៅមួយបាទជាមួយគ្នាដល់ទៅពេលការប្រឡងបញ្ចប់គឺគាត់អង្គុយ3គ្នាដោយការចាប់លេខរបស់គាត់មកពីខ្ញុំបានជំរាបដើមអញ្ចឹងចាប់លេខអញ្ចឹងគាត់ត្រូវអង្គុយជាមួយនឹងមិត្តផ្សេងមិត្តនឹងទៅផ្សេងមួយទៀតបាទគឺអត់អង្គុយជាមួយគ្នាទេបាទហើយនេះទីជាសត្វជារូបភាពបាទដែលគាត់ធ្វើការប្រឡងបាទហើយម្ដងនេះគឺយើងធ្វើហើយបាទគឺសិស្សមួយចំនួនគាត់បានយកមកដាក់ឬតបគ្រូបដាហើយបាទអញ្ចឹងគាត់ធ្វើឲ្យគាត់អាចសម្រាប់បានបាទដោយសារយើងអត់បានចិនលេងទេបាទគឺយើងធ្វើរយៈពេល60នាទីបាទសុចិត្តទុកឲ្យពេលឲ្យគាត់សម្រាប់បន្ទាប់ពីគាត់ធ្វើហើយបាទអញ្ចឹងសិលកិច្ចការនេះគឺស្ទើរតែហេតុថាមិនមានពេលសម្រាប់ផងបាទអញ្ចឹងនៅសល់ពេលខ្លីដែលគាត់សម្រាប់នៅសល់ពេល10នាទីចុងម៉ោងបាទហើយនៅសល់សិស្ស4-5នាក់គាត់នៅការផ្ទៀងផ្ទាត់របស់គាត់ធ្វើហើយប៉ុន្តែគាត់នៅផ្ទៀងផ្ទាត់បាទថាការធ្វើរបស់គាត់ត្រឹមត្រូវដែរទេបាទអញ្ចឹងសិននេះបានយំដាក់ធីរ៉េតបាទហូរ៉ៃគាត់ស្ទើរហើយអស់ហើយបាទស្ទើរអ្នកក្រនបាទស្ទើរអ្នកក្រនបាទអញ្ចឹងអត់បាក់ក្នុងការធ្វើសម្រាប់ពួកគាត់ទេបាទនិយាយសារនេះគឺចេញទៅមធ្យមសម្រាប់មិនបាក់ពេកក៏មិនស្រួលពេកដែរបាទអញ្ចឹងសម្រាប់គាត់បាទអញ្ចឹងវីដេអូនេះមិនដឹងទេគឺអរគុណបាយបាយ